ក្រោយពីរបបខ្មែរក្រហមត្រូវបានផ្ដួលរំលំនៅថ្ងៃទី7មករា1979ដោយកងទ័ពវៀតណាមអមដោយពួកខ្មែរក្រហមផ្ដាច់ខ្លួននៃតំបន់ប៊ូពីដែលមិនពេញចិត្តនឹងពួកប៉ុលពតប្រឡាយពូជសាសន៍រួចមកចិនប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីសម្រេចគោលដៅមួយច្បាស់គោលដៅនោះគឺរុញច្រានវៀតណាមចេញពីកម្ពុជាហើយនាំមកកាន់ទីក្រុងភ្នំពេញវិញនៅរបបនយោបាយមួយដែលចាំបាច់ត្រូវតែមាននានាការទៅរកចិនម្យ៉ាងពីព្រោះដូចបានលើកឡើងរួចហើយថាទីក្រុងពេកាំងមិនអនុញ្ញាតជាដាច់ខាតឲ្យវៀតណាមក្លាយជាមហាអំណាចឥណ្ឌូចិននៅគៀកជាប់នឹងប្រទេសខ្លួនម្យ៉ាងទៀតពីព្រោះវៀតណាមដែលមានសូវៀតជាបង្អែកកំពុងនាំសូវៀតចូលមកក្នុងឥណ្ឌូចិនដើម្បីឡោមព័ទ្ធចិនពីប៉ែកខាងត្បូងមកវិញដើម្បីសម្រេចគោលដៅនេះយុទ្ធសាស្ត្រអាទិភាពរបស់ចិនគឺពង្រឹងសមត្ថភាពយោធារបស់ពួកខ្មែរក្រហមឡើងវិញដែលបានបាក់ទ័ពនិងបានទៅជ្រកនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសថៃជាក់ស្ដែងក្នុងពេញមួយឆ្នាំ1979ចិនបានចាយប្រាក់ប្រមាណ7,000,000 ដុល្លារដើម្បីជួយប្រោះចិញ្ចឹមនិងបំពន់ពួកខ្មែរក្រហមឲ្យមានជីវិតឡើងវិញនៅក្នុងបេសកកម្មធ្វើឲ្យពួកខ្មែរក្រហមមានដង្ហើមឡើងវិញនេះថៃជាដៃគូរបស់ចិននេះគឺមកពីទីក្រុងបាងកកយល់ឃើញថាវៀតណាមដែលបានជួលកាន់កាប់កម្ពុជាគឺជាគ្រោះថ្នាក់មួយធំសម្រាប់សន្តិសុខផ្ទាល់របស់ប្រទេសថៃគូបញ្ជាក់ថាក្នុងគោលដៅចាប់ដៃគ្នាជាមួយថៃជួយពួកខ្មែរក្រហមចិនបានសម្រេចចិត្តភួចចោលភ្លាមៗជំនួយរបស់ខ្លួនដល់បកកុម្មុយនីសថៃដែលកាលសម័យនោះមានជំរំវឹកវឿននិងវិទ្យុផ្សាយសំឡេងនៅលើទឹកដីចិនតែម្ដងនៅក្នុងពេញមួយទសវត្សរ៍ទី80សភាវុធដែលចិនផ្ដល់ឲ្យខ្មែរក្រហមសិតតែឆ្លងកាត់តាមទឹកដីថៃមិនយូរឡើយនឹងបណ្ដើអាមេរិកបានពួតដៃគ្នាជាមួយចិនដើម្បីប្រឈមមុខនឹងសូវៀតនៅក្នុងសង្គ្រាមត្រជាក់ក៏សុខចិត្តជួយផ្ដល់ជំនួយឲ្យពួកខ្មែរក្រហមដែរយុទ្ធសាស្ត្រអាទិភាពមួយទៀតរបស់ចិនគឺបញ្ចុះបញ្ជូលឲ្យមានរណសិរ្សអន្តរជាតិមួយប្រឆាំងនឹងការកាន់កាប់កម្ពុជាដោយវៀតណាមនៅក្នុងនេះចិនបានអូសទាញសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានឲ្យមកជួយឈឺឆ្អាលបញ្ហានៃប្រទេសកម្ពុជាដែលកាន់កាប់ដោយវៀតណាមរណបសូវៀតដូចគ្នាយ៉ាងដែរបណ្ដើអាមេរិកជប៉ុននិងបណ្ដាប្រទេសអឺរ៉ុបខាងលិចបានមកចុះជួលក្នុងរណសិរ្សអន្តរជាតិមួយនេះដើម្បីដាក់សម្ពាធទៅលើវៀតណាមដើម្បីរក្សាអាសនៈរបស់កម្ពុជានៅអង្គការសហប្រជាជាតិទុកឲ្យខ្មែរក្រហមបន្តអង្គុយនិងដើម្បីអនុម័តសេចក្តីសម្រេចចិត្តមួយទាមទារឲ្យវៀតណាមដកទ័ពចេញពីកម្ពុជាដោយឥតលក្ខខណ្ឌក្នុងគោលដៅផ្ដួចផ្ដើមឲ្យមានការថ្កោលទោសជាសកលនិងក្នុងសម្លេងតែមួយទៅលើវៀតណាមរណបសូវៀតចិននិងអាស៊ានគ្រប់គ្រងដោយអាមេរិកថែមទាំងបានបង្ខំសម្ដេចសៀនុនិងលោកតាស៊ឹមសានឲ្យចូលរួមបង្កើតជាមួយពួកខ្មែរក្រហមនៅរដ្ឋាភិបាលចម្រុះនិងនិរទេសមួយទៀតផងយុទ្ធសាស្ត្រអាទិភាពចុងក្រោយមួយទៀតរបស់ចិនគឺធ្វើយុទ្ធនាការនៅលើឆាកអន្តរជាតិដើម្បីដាក់វៀតណាមឲ្យនៅឯកានិងដាក់សម្ពាធទៅលើសូវៀតឲ្យឈប់គាំទ្រវៀតណាមដែលកាន់កាប់កម្ពុជាគឺនៅក្នុងបរិបទនេះហើយ
ដែលបណ្ដាប្រទេសអឺរ៉ុបខាងលិចភាគច្រើនក្រោមការបញ្ចុះបញ្ជូលឬក្រោមការបង្ខំរបស់ចិននិងរបស់អាមេរិកបានសុខចិត្តគាំទ្រទណ្ឌកម្មសេដ្ឋកិច្ចអន្តរជាតិដាក់ទៅលើវៀតណាមនិងដាក់ទៅលើរបបរដ្ឋកម្ពុជាដែលគេហៅថារបបហេងសំរិននិយាយរួមរហូតដល់ដើមទសវត្សរ៍ទី90ចិនមិនដែលបោះបង់ចោលខ្មែរក្រហមឡើយចិនបានជួយខ្មែរក្រហមដើម្បីយកឈ្នះទៅលើរបបសាធារណរដ្ឋខ្មែររបស់សេនាប្រមុខលន់នុលចិនបានជួយរបបកម្ពុជាប្រជាធិបតេយ្យរបស់ពលពតចិនបានបន្តជួយពួកខ្មែរក្រហមដែលបានភៀសខ្លួនទៅជ្រកនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃដោយបានផ្ដល់អាវុធឲ្យខ្មែរក្រហមដើម្បីធ្វើសង្គ្រាមទប់ទល់នឹងរបបរដ្ឋកម្ពុជាគ្រប់គ្រងដោយវៀតណាមរណបសូវៀតចិនបានជួយខ្មែរក្រហមនៅក្នុងកិច្ចចរចាស្វែងរកសន្តិភាពនៅកម្ពុជាជាស្ដែងក្រោមសម្ពាធរបស់ពេកាំងពាក្យប្រឡាយពូជសាសត្រូវបានលុបចោលពីកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ1991យ៉ាងណាក៏ដោយជំនួយរបស់ចិនដល់ពួកខ្មែរក្រហមត្រូវបានបញ្ចប់នៅចុងឆ្នាំ1993ដោយសារតែព្រឹត្តិការណ៍ប្រែប្រួលខ្លាំងនៅក្នុងប្រទេសកម្ពុជាក្រោយឆ្នាំ1993ចាប់ពីឆ្នាំ1993មកគេអាចនិយាយបានថាកម្ពុជានិងចិនបានឈានជើងចូលមកដល់សក្ការៈថ្មីនៃទំនាក់ទំនងរវាងគ្នាទំនាក់ទំនងលែងមានមូលដ្ឋាននៅលើភាពស្និទ្ធស្នាលមិត្តភាពរវាងថ្នាក់ដឹកនាំនៃប្រទេសទាំងពីរដូចសម័យមុនទៀតហើយតែវាអាស្រ័យជាពិសេសទៅលើផលប្រយោជន៍ផលប្រយោជន៍របស់ប្រទេសចិននិងផលប្រយោជន៍របស់ប្រទេសកម្ពុជាគូគូបញ្ជាក់ជាបឋមថានៅក្នុងទសវត្សរ៍ទី90ប៉ុន្មានឆ្នាំដំបូងចិនក៏ដូចបណ្ដាប្រទេសធំធំផ្សេងនៅលើโลกដែរមានទំនាក់ទំនងស្និទ្ធជាមួយថ្នាក់ដឹកនាំគណបក្សហ្វ៊ុនស៊ិនតិចជាងថ្នាក់ដឹកនាំគណបក្សប្រជាជនកម្ពុជាមូលហេតុគឺមកពីទីក្រុងប៉េកាំងយល់ឃើញថាកិត្តិយសនុភាពរបស់សម្ដេចសៀនុនិងទំនឹងរបស់ហ្វ៊ុនស៊ិនតិចនៅលើឆាកនយោបាយកម្ពុជាអាចទប់ទល់នឹងគណបក្សប្រជាជនកម្ពុជាដែលគូរំលឹកឡើងវិញក្នុងនាមជាបក្សដឹកនាំរបបរដ្ឋកម្ពុជារហូតដល់ដើមទសវត្សរ៍ទី90ជាសត្រូវរបស់ចិនយ៉ាងណាក៏ដោយបន្តិចម្ដងបន្តិចម្ដងដែលហេតុតែកំសោយឥទ្ធិពលរបស់បក្សហ្វ៊ុនស៊ិនប៉ិចនៅលើឆាកនយោបាយកម្ពុជាទំនាក់ទំនងមានលក្ខណៈកាន់តែល្អឡើងជាលំដាប់និងដោយស្វ័យប្រវត្តិរវាងរដ្ឋាភិបាលកម្ពុជារបស់លោកហ៊ុនសែននិងរដ្ឋាភិបាលជាបន្តបន្តរបស់ចិននិងរវាងបក្សកុម្មុយនីស្តចិននិងបក្សប្រជាជនកម្ពុជានៅក្នុងបរិបទបែបនេះសព្វថ្ងៃចិននិងកម្ពុជាបាននិងកំពុងបន្តធ្វើជាមិត្តពិសេសនឹងគ្នាដូចសម័យមុនមុនដែរដោយកាលសម័យសង្គមរាស្ត្រនិយមនិងដូចកាលសម័យខ្មែរក្រហមហេតុអ្វីបានជាចិនបន្តឲ្យតម្លៃខ្លាំងម្ល៉េះទៅលើទំនាក់ទំនងជាមួយកម្ពុជាហើយហេតុអ្វីបានជារដ្ឋអំណាចបច្ចុប្បន្ននៅភ្នំពេញហាក់ដូចជាគ្មានជំរឿអ្វីផ្សេងក្រៅពីងាកទៅត្រូវគ្នាខ្លាំងឡើងខ្លាំងឡើងជាមួយចិនគូគូបញ្ជាក់ជាបឋមថាទោះជាឥទ្ធិពលនយោបាយរបស់វៀតណាមទៅលើឥណ្ឌូចិនទាំងមូលបានថមថយខ្លាំងបើប្រៀបធៀបទៅនឹងសម័យទសវត្សរ៍ទី80ក៏ដោយក៏ចិននៅតែបន្តបារម្ភចំពោះមហិច្ឆតាជ្រុំដែលរបស់វៀតណាមទៅលើកម្ពុជាឬក៏ទៅលើឡាវដូចដែលយើងបានលើកឡើងខាងដើមរួចហើយថាសម្រាប់ថ្នាក់ដឹកនាំទីក្រុងប៉េកាំងផែនការរបស់ហ៊ូជីមីនក្នុងការក្រសោបយកឥណ្ឌូចិនមកកាន់កាប់គឺជាគ្រោះថ្នាក់មួយធំដែលនឹងប៉ះពាល់ដល់សន្តិសុខនៃប្រទេសចិន
ពីពុទ្ធុបែបនេះវៀតណាមនឹងខ្លាយទៅជាមហាអំណាចតំបន់មួយនៅគៀកជាប់នឹងប្រទេសចិនតែម្ដងម្ល៉េះសម្រាប់ទីក្រុងប៉េកាំងមិត្តភាពពិសេសជាមួយកម្ពុជាក្នុងគ្រាបច្ចុប្បន្នក៏ដូចក្នុងអតីតកាលដែរនៅតែជាកត្តាចាំបាច់ដើម្បីពង្រឹងឯករាជ្យភាពរបស់កម្ពុជានិងដើម្បីគប់កុំឲ្យវៀតណាមអាចខ្លាយជាមហាអំណាចឥណ្ឌូចិនបានដោយឡែកគូគូបញ្ជាក់ថាទោះជាសង្គ្រាមត្រជាក់បានរលត់រលាយបាត់ទៅហើយក្តីក៏ចិននៅតែសម្លឹងឃើញថាកម្ពុជាជាទីតាំងសំខាន់មួយសម្រាប់ផលប្រយោជន៍របស់ខ្លួនជាពិសេសនៅលើវិស័យយុទ្ធសាស្ត្រគោលដៅធំរបស់ចិនក្នុងគ្រាបច្ចុប្បន្នគឺកាត់បន្ថយឬគប់ឥទ្ធិពលរបស់អាមេរិកនៅអាស៊ីប៉ាស៊ីហ្វិកនៅក្នុងនេះចិនចាត់ទុកអាស៊ានថាជាជំទល់ភូមិសាស្ត្រនយោបាយមួយសំខាន់នៅក្នុងន័យដូចនេះយ៉ាងណាចិនប្រហែលជាចង់បំបែកបំបាក់អាស៊ានម្យ៉ាងគឺដើម្បីកុំឲ្យអាមេរិកមានបង្អែកខ្លាំងពេកនៅក្នុងអង្គការតំបន់មួយនេះនិងម្យ៉ាងទៀតគឺដើម្បីកុំឲ្យអាស៊ានក្រុមសម្លេងរួមគ្នាតែមួយអាចមានលទ្ធភាពទប់ទល់នឹងខ្លួននៅក្នុងចំនួនទឹកដីនៅសមុទ្រចិនខាងត្បូងគឺនៅក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រនេះហើយដែលថ្នាក់ដឹកនាំចិនជាបន្តបន្ទាប់ចាត់ទុកថាទំនាក់ទំនងល្អរវាងប្រទេសខ្លួននិងសមាជិកអាស៊ានចំនួន2យ៉ាងតិចនោះគឺកម្ពុជានិងឡាវជាអតិភិបចម្បងមួយដែលឡែកអ្វីដែលជំរុញចិនឲ្យចាប់យកកម្ពុជាមកធ្វើជាសម្ព័ន្ធមិត្តសំខាន់ជាងគេបង្អស់មួយនៅក្នុងចំណោមបណ្ដាប្រទេសសមាជិកអាស៊ានដទៃផ្សេងគឺភូមិសាស្ត្រនៃកម្ពុជាតែម្ដងកម្ពុជាជាច្រកមួយសំខាន់បើកចំហទៅរកឈូងសមុទ្រសៀមពិតមែនហើយលក្ខណៈពិសេសនិងសំខាន់មួយនេះនៃភូមិសាស្ត្ររបស់កម្ពុជាមិនមែនជាប្រយោជន៍យោធាសម្រាប់ចិនទេតបិដ្ឋរដ្ឋធម្មនុញ្ញខ្មែរហាមមិនឲ្យមានមូលដ្ឋានយោធាបរទេសណាមួយឡើយនៅលើទឹកដីកម្ពុជាតែច្រកឈូងសមុទ្រសៀមជាប្រយោជន៍សម្រាប់ចិនក្នុងការដឹកឈើទៅកាន់ប្រទេសខ្លួនរហូតដល់ខែមករាឆ្នាំ2002ជាឆ្នាំដែលកម្ពុជាបានហាមឈប់ឲ្យកាប់និងលក់ឈើទៅបរទេសចិនបានទិញឈើពីកម្ពុជាមិនតិចទេមិនតែប៉ុណ្ណោះចិនក៏ច្បាស់ជាចាប់អារម្មណ៍ខ្លាំងដែរទៅលើការរុករកឃើញព្រីងកាតនៅឈូងសមុទ្រសៀមក្នុងដែនទឹកកម្ពុជានារយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះកម្ពុជាវិញក៏ទទួលបានមិនតិចទេផលប្រយោជន៍ពីប្រទេសចិនមានជាបឋមប្រយោជន៍សេដ្ឋកិច្ចគូគូបញ្ជាក់ថាសប្តាហ៍នេះចិនជាប្រទេសដែលដាក់ទុនរកស៊ីច្រើនជាងគេបង្អស់នៅកម្ពុជានិងជាប្រទេសដែលផ្ដល់ជំនួយមកឲ្យកម្ពុជាច្រើនជាងគេក្រុមហ៊ុនរដ្ឋនិងឯកជនរបស់ចិនដីគោកមានទំនួនខ្លាំងនៅលើវិស័យហេដ្ឋារចនាសម្ព័ន្ធគឺសិតសឹងជាក្រុមហ៊ុនដែលប្រើប្រាស់ជំនួយរបស់ប្រទេសជិនដល់កម្ពុជាដើម្បីសាងសង់ឬជួសជុលផ្លូវជាតិផ្លូវដែកស្ពានកំពង់ផែទឹកជ្រៅព្រមទាំងទំនប់វារីអគ្គិសនីជាក់ស្ដែងផ្លូវជាតិលេខ7ពីក្រចេះទៅដល់ទួលដែនប្រទេសឡាវផ្លូវជាតិលេខ8តភ្ជាប់កម្ពុជាទៅវៀតណាមផ្លូវជាតិលេខ76ទៅមណ្ឌលគិរីទំនប់វារីអគ្គិសនីគិរីរម្យនិងភ្នំកំចាយព្រមទាំងកំពង់ផែទីក្រុងព្រះសីហនុសិតតែជាស្នាដៃរបស់ចិនការសាងសង់ហេដ្ឋារចនាសម្ព័ន្ធទាំងអម្បាលម៉ានរបស់ចិននៅកម្ពុជាមិនយូរមិនឆាប់នឹងច្បាស់ជាជួយអភិវឌ្ឍនិងជួយពន្លឿនការអភិវឌ្ឍនៅកម្ពុជាពីព្រោះផ្លូវថ្នល់ស្ពានកំពង់ផែនិងអគ្គិសនីសុទ្ធសឹងជាសរសៃឈាមនៃមីក្រូសេដ្ឋកិច្ចនិងម៉ាក្រូសេដ្ឋកិច្ចទន្ទឹមនេះគីក៏ត្រូវហ៊ាននិយាយដែរថាការជួយសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅប្រទេសកម្ពុជាដោយក្រុមហ៊ុនចិននិងដោយប្រើប្រាស់ប្រាក់ជំនួយរបស់ចិនបំផុសមានបញ្ហា3យ៉ាង
ម្យ៉ាងគឺវាមិនទាន់បានចូលរួមចំណែកខ្លាំងនៅឡើយទេក្នុងការជួយបង្កើតការងារច្រើនសន្ធឹកសន្ធាប់នៅកម្ពុជាពីព្រោះសិបសឹងជាគម្រោងធំៗដែលត្រូវការក្រុមវិស្វករក្រុមអ្នកវិជ្ជាជីវៈនិងក្រុមកម្មករជំនាញមកពីប្រទេសចិនតែម្ដងម្យ៉ាងទៀតគម្រោងអភិវឌ្ឍន៍ភាគច្រើនរបស់ក្រុមហ៊ុនចិននៅកម្ពុជាគឺជាប្រភពនៃអធិករដីធ្លីពីព្រោះការសាងសង់ផ្លូវថ្នល់ផ្លូវដែកទំនប់វារីអគ្គិសនីសុទ្ធសឹងជាគម្រោងធំៗដែលស៊ីដីច្រើនជាហេតុធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាជននិងដល់បរិស្ថានហើយម្យ៉ាងចុងក្រោយជំនួយរបស់ចិនដល់កម្ពុជាជាជំនួយគ្មានលក្ខខណ្ឌនយោបាយម្ល៉េះហើយទន្ទឹមនឹងការជួយអភិវឌ្ឍប្រទេសកម្ពុជាជំនួយបែបនេះរបស់ចិនក៏អាចជួយពង្រឹងអំណាចរបស់គណៈតប្រជាជនកម្ពុជាដែលជាអ្នកដាប់អំណាចរដ្ឋដែរ